បរិភពទឹកស្អាតគឺនាំមកនូវសុខភាពយល់លើខ្លឹមសារនេះសាគ្រីផលិតទឹកស្អាតមេគង្គ Water Supply បានប្រែក្លាយទឹកស្រះឲ្យទៅជាទឹកស្អាតនិងទឹកបរិសុទ្ធទៀតផងមិនត្រឹមតែប៉ុណ្ណោះសាគ្រីនេះបានកំណត់តម្លៃលក់ទៅកាន់អតិថិជនផ្សេងផ្សេងពីគ្នានេះជាយុទ្ធសាស្ត្រប្រកបអាជីវកម្មមួយបើចង់ជ្រាបកាន់តែច្បាស់ទៀតនោះសូមរងចាំទស្សនាកម្មវិធីអាជីវកម្មឈានមុខដែលផ្សាយជូនលោកអ្នកទស្សនានាថ្ងៃប្រហោះទី18ខែមីនាឆ្នាំ2004ខាងមុខនេះតាមកញ្ចក់ទូរទស្សន៍រាជធានីភ្នំពេញប៉ុស្តិ៍លេខ3វាគ្មិនជំនាញពិសេសនឹងចូលរួមធ្វើបទអន្តរកម្មចំពោះប្រធានបទនេះប្រសិនបើលោកអ្នកមានបំណងចង់សហការជាមួយកម្មវិធីអាជីវកម្មឈានមុខសូមតាក់ទងមកកាន់កម្មវិធីនេះតាមរយៈអាស្រ័យដ្ឋានតែលេខ 28B ផ្លូវលេខ 320សង្កាត់បឹងកញ្ចងទី3ខណ្ឌចំការមនខាងជើងចតរបងគុកទួលស្លែងឬទូរស័ព្ទលេខ012 805 153ឬ email businessedge@everyday.com.kh សូមអរគុណសូមកុំភ្លេចអាជីវកម្មឈានមុខអាជីវកម្មឈានមុខនឹងជាដៃគូអាជីវកម្មពិសេសសម្រាប់លោកអ្នកសួស្តីលោកអ្នកនាងទូទាំងអ្នកជំនាញជាទីគោរពកម្មវិធីអាជីវកម្មឈានមុខនៅក្នុងថ្ងៃនេះសូមណែនាំលោកអ្នកនាងឲ្យស្គាល់សហគ្រាសផលិតទឹកស្អាត Mekong Water Supply ដែលកំពុងតែប្រកបរបរអាជីវកម្មរបស់ខ្លួននៅទីប្រជុំជនផ្សារឧដុង្គហើយម្ចាស់សហគ្រាសបានផ្គត់ផ្គង់ទឹកដល់ប្រជាពលរដ្ឋទៅតាមធនធានរបស់ប្រជាពលរដ្ឋតើហេតុអ្វីបានជាគាត់សម្រេចចិត្តធ្វើយ៉ាងដូច្នេះសូមអញ្ជើញទស្សនានៅបទយកការបស់យើងខ្ញុំដូចតទៅប្រជាជននៅតំបន់ឧដុង្គចំនួនជាង 1,000 នាក់មានទឹកស្អាតប្រើប្រាស់ដោយប្រជាជននៅរាជធានីភ្នំពេញផងដែរនេះគឺសហគ្រាសផលិតទឹកស្អាតផុនវ៉នដែលមានទីតាំងចម្ងាយ40គីឡូម៉ែត្រពីទីក្រុងភ្នំពេញសហគ្រាសនេះបានប្រែក្លាយទឹកស្រះមកជាទឹកស្អាតនិងជាទឹកបរិសុទ្ធតាមរយៈការច្នៃប្រឌិតដ៏ប៉ិនប្រសប់មិនតែប៉ុណ្ណោះដោយយោងទៅលើជីវភាពខុសគ្នានៃគ្រួសារនីមួយៗម្ចាស់សហគ្រាសមេគង្គ Water Supply បានបែងចែកតម្លៃលក់ជា3ប្រភេទអតិថិជនរបស់យើងខ្ញុំសប្តាហ៍នេះគឺមាន1050អតិថិជនហើយដែលប្រើប្រាស់ទឹកស្អាតរបស់យើងខ្ញុំនៅក្នុងចំនួនទាំងអស់នេះគឺមាន3ប្រភេទប្រភេទទី1ខ្ញុំគិតថាចំនួនប្រហែលជា400ដែលគាត់មានជីវភាពខ្ពស់ហើយខ្ញុំគិតថាគាត់ស្ថិតនៅក្នុងប្រភេទទី1ដែលតម្លៃខ្ពស់ជាងគេបាទបន្ទាប់មកទៀតគឺប្រភេទទី2ដែលមានកម្រិតជីវភាពមធ្យមហើយចំនួននេះគឺប្រហែលជា300ទៅ400ទៀតបាទហើយសល់ពេលហ្នឹងគឺជាប្រភេទទី3ដែលកម្រិតជីវភាពរបស់គាត់មានប្រៀបធៀបជាមួយអ្នកមុនគឺគាត់ទាបជាងគេបាទអតិថិជនក្នុងកម្រិតទី1ត្រូវបង់កម្រៃទឹកក្នុង1មេត្រគីបចំនួន1500រៀលអតិថិជនក្នុងកម្រិតទី2ត្រូវបង់កម្រៃទឹកក្នុង1មេត្រគីបចំនួន1300រៀលនិងអតិថិជនក្នុងកម្រិតទី3ត្រូវបង់កម្រៃទឹក1មេត្រគីបចំនួន1100រៀលតម្លៃនេះបានបូកបញ្ចូលផងដែរនៅតម្លៃទីយោនិងសេវាកម្មបញ្ជូនទឹកស្អាតមកដល់ផ្ទះអតិថិជនផ្ទាល់តែម្ដងបើតាមយោបល់លោកផុនវ៉នតម្លៃនេះគឺប្រហាក់ប្រហែលនឹងតម្លៃគិតជាមេត្រគីបផ្ដល់ដោយរដ្ឋាភិបាលទឹកស្វ័យរក្រុងភ្នំពេញលោកបានបញ្ជាក់បន្ថែមពីកម្រិតនីមួយៗនេះទៀតថាសប្តាហ៍នេះគឺថា3ប្រភេទមានប្រភេទទី1គឺលក់ទៅឲ្យអ្នកដែលគេប្រើប្រាស់ផ្ទាល់បាទដែលមានលទ្ធភាពហើយប្រភេទទី2គឺថាសម្រាប់គុតគង់នៅក្នុងកន្លែងដែលជាដូចជាកន្លែងរត់ដូចជាសាលាឃុំឬក៏សាលារៀនជាដើមដើម្បីឲ្យវាសមស្របហើយនឹងប្រភេទទី3គឺថាសម្រាប់អ្នកក្រដែលគាត់មកយកផ្ទាល់ដល់ទីនេះគឺយើងបញ្ចុះតម្លៃពិសេសជូនគាត់ដោយសារលទ្ធភាពបញ្ជូនទឹកស្អាតទៅតាមផ្ទះអតិថិជនរបស់សាគ្រាសមានកម្រិត Mekong Water Supply បានបញ្ជូនទឹកទៅតំបន់ឆ្ងាយតាមរយៈសេវាកម្មដឹកជញ្ជូនតាមឡានស៊ីតែននេះតម្លៃគឺប្រែប្រួលទៅតាមទីជិតនិងទីឆ្ងាយ1មេត្រគីបតម្លៃ2500រៀលគឺសម្រាប់ទីជិត1មេត្រគីបតម្លៃ3750រៀលសម្រាប់ទីមធ្យមនិង1មេត្រគីបតម្លៃ4000រៀលសម្រាប់ទីឆ្ងាយហើយអ្វីបានជាសាគ្រាសមានគោលការណ៍បែងចែកតម្លៃខុសគ្នាបែបនេះគំនិតនេះគឺដើម្បីទ
ีมวยเอาเอาอธิษฐานบานปราบปรากรุบกรุบเหนียปีพรัวอาชีพการตึกในเรื่องผลิตชุนหอยนี่มันเมียนอาชีพการนับเซ็งเมาคดโกงไอ้กวาดบานเตะบ้างหอยครูนกวาดตัวก็มันอายตัวตึกสะอาดโดยครูนกวาดปราบปรากบานได้โดยเฉพาะบานที่สะเคลียร์ยังขย่มกึศกูดอลเนี่ยได้ชีวิตเพียบทนเทียบไอ้บานตึกสะอาดปราบปรากจิกาปิดนะการปีมนประชาชนในสกลมณฑลจะจับเวียงจ้าบานดองตักสระโบราณนี้ปราบปรับตอลแต่มาดองปัจจุบันนี้ประชาชนเป็นปัญหาใบดิจิตติไอ้เรื่องนี้สาครีกำปองแต่ผลตักสดแม่เบลลามีบรรทออดเทียบปัจจัยสาครีกำปองจบปัจจัยในอันเดียดสาครีมีกำปองชิวลานซีเจนที่เครื่องเทียดนำไปพุ่งตักสะอาดไอ้บานดองดมบอลชายชายเทียดปีดมบอลอุดงสาครีจะจัดหาหนังไอ้สำได้บ่มนองนี้โดยสมานเลือกกำจัยปีธนิกีอภิวัตอลมองกาเอฟดูดเวตามระยะธนิกีกันนันจ่าเพิ่มสังคมแต่งสร้างท่าธนิกีการมาบรรยายหนังช่วยสักเรียงเพิ่มดำใบปุ่งริกบกบอลนี้เอาการแต่จบใจแทนเตียนยึดตัวสารบาลูกพลวอนตรงการใจตัดดอกปิจิบรอดแต่ตามทุนทินดอกปิจิบรอดนี้คือกอดเฟอร์ตได้บานตัดตัวจบใจเจ้าจำนายสักตึงดอกตีเตียนนังเนี่ยจำเนียงยืงตากอดยศรอบได้ดีจ้าส่วนมันจริงตามด้านในการพิเศษสารบางอย่างเช่นด้วยต่อเตยจันลุนันยิงตุนเตียสในกิจจุดเติบแต่บานเตียสนาในบันโยกาบางยิงได้ในอัมพีสหกรีฟกดคงตักในตีประชุมจนสาวดงให้ในปีนี้คือการพิเศษสารบางยิงในขนมสุดโยได้ประเทศนับบัตรบางยิงในขนมไทยนี้คือยิงในยีอัมพีกากรมนัดดำไล่เซมเซนด้านอัตถิจุนจำเวียกขึ้นแต่ละเชิญจูรุมในขนมเกจิพิษามีนโลพนเวิร์นจีในยุทธศาสตร์เครียดเมกงวอเทอร์สปายจำหยิบซื้อจ้ะเนื้อสไลก์ไก่มงเนื้อจิกาผลัดนมสรุ้ยลีลีจ้ะจำหยิบซื้อหนึ่งโลหึงสารบดศาสตราจารย์สกาวดิชไลท์นอร์ตันจ้ะจำหยิบซื้อจ้ะนี่ชมส้มจำหยิบซื้อโลพนเวิร์นตั้งให้เอาไว้บ้านจีโลสำหรับจัดบังการจียุทธศาสตร์นี่แหละโลจีบัตรปีศาจหรือบ้านโลคือรื้อมือกับโลศึกษาปีปีกบุญขนาดอาชีพกรรมนามวยจ้ะจมพัวปัญหากับนับตำไรนี่คือยังขยมบานอันวัดแต่ตามกาบัดเป็นเสาระบบสะเครียดตัวปีพรุธาระยะกาลกันลองเมาบ่ายสั้นเชียยังในแต่อันวัดเรื่องทางในตำไรมวยคือจมเล้าเวียเหมือนบานกว่าภาษาโดยฉะนั้นเป็นเลยยังพระโอยตสาตั้งจิมเบนกาอันุครัวดอลเนี่ยได้ขมิ้นลาตะเพียบคือจมนอลในอาชีพกรรมบอกยึดยมได้เคยทาบานละออกภาษาเชียงมนบานในเป็ดได้ลุกลุ่ยได้สำหรับดำไล่ติดตามทนเทียนบ่าเตะที่จนจังจมพัวเนี่ยได้มีทนเทียนฉะนั้นเกมันมีกาฉะนั้นนี่ลุกไว้ดึกช่วงบ่ายสัญญาช่วงตื่นติงหลับบ่อนั้นดังทาเกลุกอันเนี่ยนุ่งเท้าลุกอันช่วงพลายมาสกจัดเลยบ้าปัญหาในเวียมีการลงมาชราในขนมการในวัดจะแสดงกบฏแต่โดยให้ทาตุ่มเน่งรบกวนยังขย่มได้จีดตึกสะอาดนุคือเหมือนมีการประคุณไปเชิญอย่างปีกรมพลเซมเซนให้เนี่ยครอบบาสันเชียยังเหมือนอันุกรกวัดคือการปราบปรามนั้นเหมือนบ้านกรุบกรอนแต่ตามตำรากาเต้ใต้จำปูนเลี้ยงขย่มคือนมบ้านเลี้ยงขย่มผลัดล้างนำไปลุกเป็นในขนมประเทศจีนอาจจะกำจีอย่างเช่นมันอายกำลังไปตามทนทีนอ่ะเตะที่จีนมาตีจ้ะจ้ามันมาตีจ้ารู้สับไงนี่นึงเพียงผลัดนุ่มแต่ปนมันประเภทนั่นคือกันจับมีปนปนขณีหอดเมียนขนาดโตยังขนาดทมแต่คือเมียนแต่หมดขนาดเราให้ดำไล่คือเนยแต่จ้าดำไล่แต่มวยจ้าเราปิดไข่มุกตาเนี่ยใส่นึงสำหรับจัดทานนึงเหมือนการกระจับทมตุยตุยดำไม่เอาอ่ะเตะที่จีนยังกรุบประเภทติงบ้านนี่จ้าจ้าเนี่ยขย่มนังมีนกับรุ่งดำใบบุ้งริกนำมกบอนี่บันทายมติดจ้าตาลูกศาสตราจารย์โยคืออย่างนั้นได้จมพัวยุติศาสตร์ดอกบอลลูกพุ่นเวิร์นนังยุติศาสตร์ดอกบอลเนี่ยใส่มอมจ้าน้องกากำหนดดำไรนี่ขย่มโยคืออย่างยุติศาสตร์ดอกบอลลูกคางกรมหุ่นตักนุคือมีในท่ากวาดบ้านใจในปัญหาจิตใบรวยแต่ห้าแต่จนบกวาดกบันท้ายขนมกะทันในดายโยกตาทาเมื่อเนี่ยนิกรอเนี่ยนุ่มเมียนดำใบทาประจกทำหลายอย่างนะวิอาจการจิตปัญหาดอกการกรุบกรองกรมพลบอกโลกทั้งไงกระไรปัญหาเมียนกาดิทามันเป็นชัดเรื่องปัญหาทลาย
ថាអ្នកនេះមានអនុក្រោះអានឹងជាការយល់មួយផ្នែករបស់យើងថាអ្នកនឹងមានអនុក្រោះក៏ប៉ុន្តែតើអ្វីបាទអតិថិជនគេអាចកំណត់បានច្បាស់ថាអ្នកណាមានអ្នកណាក្រពិតប្រាកដអញ្ចឹងយើងត្រូវរយុទ្ធសាស្ត្រមួយឲ្យវាជាកណ្ដាលទៅថាតើយើងគួរកំណត់ទឹកនឹងអ្នកឯងប្រើអ្នកក្រឬក៏អ្នកមានណាក៏ដោយប៉ុន្តែយើងថាតម្លៃរបស់យើងអ្នកឯងប្រើក្នុងកម្រិតប៉ុណ្ណេះខ្ញុំនឹងមានថ្លៃប៉ុណ្ណេះបើថាប្រើលើសពីប្រមាណទៅខ្ញុំនេះអានេះជាយោបល់របស់ខ្ញុំផ្ទាល់ចាចាយុទ្ធសាស្ត្រដែលលោកសាស្ត្រាចារ្យបានលើកនេះវាជាការល្អក៏ប៉ុន្តែចំពោះបច្ចុប្បន្នភាពរបស់អាជីវកម្មយើងខ្ញុំបើសិនជាយើងទន់ភ្លន់ចំពោះតម្លៃនេះកម្រៃសម្រាប់ក្រុមហ៊ុនឃើញថាល្អជាងដែលយើងរឹងត្អឹងបាទដូច្នេះក្រុមហ៊ុនយើងខ្ញុំនៅរក្សាការអនុវត្តនេះដដែលសិនរហូតរយៈពេលមួយទៀតបានយើងខ្ញុំនឹងពិចារណាឡើងវិញបាទខ្ញុំចង់បន្ថែមតិចដែរនៅក្នុងករណីដែលលោកមានប្រសាសន៍ថាបច្ចុប្បន្នគឺមានតែក្រុមហ៊ុនលោកមួយតែប៉ុណ្ណោះប៉ុន្តែអាជីវកម្មយើងក៏បីយល់ថាយើងត្រូវក្នុងរកស៊ីនៅក្នុងករណី long term រយៈពេលយូរអង្វែងដូច្នេះយើងត្រូវបង្ការថាសត្រូវវានឹងកើតមានជានិច្ចចំពោះយើងដូច្នេះយើងត្រូវតែរកយុទ្ធសាស្ត្រណាមួយដើម្បីទប់ទល់ឲ្យហើយដូចជាករណីដែលខ្ញុំបានលើកជំរាបជូនមិញមិញនេះខ្ញុំចង់ជម្រាបសួរថានៅចំពោះការប្រើប្រាស់របស់អតិថិជនតើលោកមានយុទ្ធសាស្ត្រនឹងចោះតម្លៃទេបើសិនជាគាត់ប្រើប្រាស់ច្រើនបញ្ហានេះគឺយើងបានអនុវត្តរួចហើយចំពោះអ្នកដែលប្រើប្រាស់ក្នុងចំនួនច្រើនគឺយើងបានកំណត់ថានឹងចោះតម្លៃពិសេសជូនគាត់ឧទាហរណ៍ថាក្នុងមួយខែបើសិនជាអតិថិជនណាប្រើប្រាស់លើសអំពី100ម៉ែត្រគីបឡើងទៅគឺថាយើងចោះតម្លៃជូន 15% ចា៎បាទចា៎ចុះចំពោះអ្នកស្រីមុំតើមានយុទ្ធសាស្ត្រអ្វីទេចំពោះការកំណត់តម្លៃនេះចា៎ចា៎ជាពិសេសគឺអ្នកស្រីបានជិះទៅចូលរួមតាំងពីពណ៌ទំនិញនៅប្រទេសជប៉ុនណាចា៎ចា៎តើការកំណត់តម្លៃយ៉ាងណាដែរចា៎ការកំណត់តម្លៃដែលថាអ្នកដែលជាវច្រើននោះគឺយើងពិតជាមានការបញ្ចុះភាគរយឲ្យគេចា៎ចា៎ហើយអ្នកដែលទិញតិចយើងមិនអាចមានចុះភាគរយជូនបានទេនៅពេលដែលអ្នកស្រីបានចេញដល់ប្រទេសជប៉ុនហើយតើអ្នកស្រីមានការត្រិះរិះចំពោះតម្លៃនំរបស់អ្នកស្រីទេចា៎ចា៎ចំពោះតម្លៃនំរបស់នាងខ្ញុំគឺនាងខ្ញុំគិតតម្លៃមួយដែលថាអាចសមស្របនិងដែលថាអតិថិជនគេអាចទទួលយកបានពីជាងកាលនៅប្រទេសគេអ្នកមានភាគច្រើនដូច្នេះអ្នកស្រីអាចតម្លៃនឹងតិចជាងតម្លៃនៅក្នុងស្រុករបស់យើងនៅបច្ចុប្បន្នខ្ញុំនៅមិនទាន់គិតថាដំឡើងតម្លៃទេគិតថាធ្វើម៉េចឲ្យបានផលិតផលរបស់ខ្មែរយើងបានទៅលក់ទៅដល់ប្រទេសគេហ្នឹងគឺជាមោទនភាពរបស់ក្រុមហ៊ុននាងខ្ញុំហើយចា៎ចា៎ហើយនៅប្រទេសជប៉ុនតើអ្នកស្រីបានទទួលផលិតផលយ៉ាងម៉េចដែរទៅក្នុងការតាំងពីពាន់បានទទួលផលិតផលល្អណាព្រោះអតិថិជនគេអញ្ជើញមកដល់កន្លែងតាំងពីពាន់នេះគេភ្លក់នំរបស់នាងខ្ញុំមកឃើញថាគេផ្លក់ទៅដូចថាត្រូវមាត់របស់គេចាគ្រប់គ្នាដូចជាបានសេចក្តីថាផលិតផលល្អទទួលជោគជ័យចាចាចំពោះលោកជំនាញតើលោកយល់ឃើញយ៉ាងណាដែរចំពោះការកំណត់តម្លៃនេះចាកំណត់តម្លៃរបស់ក្រុមហ៊ុននំនេះនៅក្នុងរយៈពេលខ្លីដែលដូចអ្នកស្រីគាត់មានប្រសាសន៍អំបញ្ញមិញថាមិនទាន់មានការឡើងថ្លៃហ្នឹងគឺក្នុងគោលបំណងគាត់ចង់បានចំណែកទីផ្សាររបស់គាត់ឲ្យទូលំទូលាយជាងមុនពីព្រោះជាច្បាប់បើសិនជាការលក់ចេញរបស់គាត់នៅលើទីផ្សារបានកាន់តែច្រើនកាលណាវាបន្ថយនៅកម្រិតថ្លៃដើមហើយកាលណាបន្ថយនៅកម្រិតថ្លៃដើមវាធ្វើឲ្យថ្លៃលក់ចេញក៏វាទាបដែរអញ្ចឹងគាត់អាចថ្ងៃក្រោយទទួលបានចំណែកទីផ្សាររបស់គាត់បានច្រើនចា៎អញ្ចឹងយុទ្ធសាស្ត្រនេះស្តៀងនឹងយុទ្ធសាស្ត្រលោកផុនវ៉នទេចា៎ដែលគាត់កំណត់តម្លៃថោកសម្រាប់អតិថិជនដែលខ្សត់ខ្សោយនោះដើម្បីកុំឲ្យគាត់ប្រើប្រាស់ទឹកសំសំចៃពេកយុទ្ធសាស្ត្រហ្នឹងវាមានលក្ខណៈប្រហាក់ប្រហែលគ្នាដែរពីព្រោះថាគាត់ក៏ក្នុងគោលបំណងតែមួយក្នុងការទាញយកអតិជនឲ្យប្រើប្រាស់ទឹករបស់គាត់កាន់តែច្រើនដែរចា៎បាទហើយអ្នកស្រីក៏ដូចគ្នាដែរពីបញ្ហាហ្នឹងអញ្ចឹងដល់ពេលដែលយើងគិតពិភាក្សាមកដល់ត្រឹមនេះតើលោកយល់ឃើញយ៉ាងណាដែរចំពោះការកំណត់តម្លៃទៅតាមលំដាប់ថ្នាក់អតិថិជនហើយនឹងតម្លៃនៅនឹងតើយ៉ាងមិនដែរចាស់ចំពោះពីនេះយើងគួរតែជ្រើសរើសយកមួយណាដើម្បីកំណត់នៅក្នុងការប្រកបរបរអាជីវកម្មរបស់យើងនៅក្នុងការប្រកបរបរអាជីវកម្មវាសំខាន់នៅត្រង់
កតាទី1គឺគោលដៅរបស់សហគ្រិនម្នាក់ម្នាក់ថាតើគាត់មានគោលដៅបែបណាសិនបើសិនជាគាត់កំណត់គោលដៅច្បាស់មានន័យថាគាត់អាចកំណត់ថ្លៃផលិតផលរបស់គាត់ក៏កាន់តែងាយស្រួលដែរឧទាហរណ៍ថាបើសិនជាគាត់ចង់បានគោលដៅរបស់គាត់គឺធ្វើម៉េចចង់បានប្រាក់ចំណេញច្រើនបើគាត់គិតថាគោលដៅប្រាក់ចំណេញច្រើនមានន័យគាត់កំណត់ថ្លៃផលិតផលរបស់គាត់គឺត្រូវតែខ្ពស់ប៉ុន្តែបើសិនជាគោលអំណងរបស់គាត់ថាទេខ្ញុំគ្រាន់តែចង់បានធ្វើម៉េចឲ្យផលិតផលរបស់ខ្ញុំមានច្រើននៅលើទីផ្សារអាចអតិជនទិញបានគាត់នឹងដាក់តម្លៃមួយទៀតដើម្បីឈានទៅដល់ការទន្ទ្រានទីផ្សារនៅរបស់គាត់អញ្ចឹងលោកស្រីហើយនឹងលោកតានឹងជ្រើសរើសយកគោលដៅមួយណាដូចលោកសាស្ត្រាចារ្យមានប្រសាសន៍មិញនេះចំពោះខ្ញុំចំពោះនាងខ្ញុំគឺនាងខ្ញុំជ្រើសរើសយកគោលដៅថាលក់តម្លៃថោកគឺប្រជែងទីផ្សារឲ្យបានច្រើនធ្វើម៉េចឲ្យមានផលិតផលយើងនៅលើទីផ្សារឲ្យបានច្រើនចា៎ពីព្រោះថាកាលណាតែបើយើងលក់បានច្រើនការចំណាយរបស់យើងក៏កាន់តែទាបហើយដើមទុនរបស់យើងនោះក៏មានតម្លៃទាបដែរចា៎ចា៎ចេះចំពោះលោកវិញបាទគឺគោលបំណងដូចគ្នាក្នុងការអនុវត្តតម្លៃមានកម្រិតមានប្រភេទក៏ក្នុងន័យតែមួយគឺចង់ឲ្យបានលក់ផលិតផលនឹងឲ្យបានច្រើនបាទបាទចា៎នៅទីបញ្ចប់តើលោកសាស្ត្រាចារ្យមានជាយោបល់អ្វីទេដើម្បីជម្រាបជូនដល់សហគ្រិនយើងចា៎តើគាត់ជួយគូយកតែយកគោលការណ៍ណាយកមកអនុវត្តបាទចំពោះបញ្ហានេះខ្ញុំដូចខ្ញុំបានលើកករណីខ្លះខ្លះហើយកត្តាសំខាន់គឺត្រូវកំណត់គោលដៅរបស់សហគ្រិនម្នាក់ម្នាក់ឲ្យច្បាស់នៅក្នុងក្រុមហ៊ុននីមួយៗហ្នឹងថាតើយើងមានគោលដៅបែបណាបន្ទាប់មកទៀតយើងនឹងកំណត់តម្លៃរបស់យើងទៅតាមនឹងឲ្យវាជាក់ស្ដែងបាទហើយក៏បញ្ហាថ្លៃទាបឬក៏យ៉ាងណាវាមិនមែនថាថ្លៃទាបប៉ុន្តែប្រៀបនឹងគុណភាពគុណភាពផលិតផលធៀបនឹងគូប្រជែងចា៎មិនមានន័យថាហេតុតែចង់បានអតិជនច្រើននៅលើទីផ្សារយើងគិតតែបញ្ចុះតម្លៃបញ្ចុះតម្លៃប៉ុន្តែគុណភាពវាទៅតាមនឹងដែរវាទៅតាមនឹងប៉ុន្តែបើប្រៀបនឹងគូប្រជែងវាចាញ់គូប្រជែងតែវាលក់តម្លៃនឹងដែរតែគុណភាពយើងវាអន់ជាងដូច្នេះវាពិបាកណាស់បើស្អីយើងដាក់បើសិនជាយើងគិតថាអញ្ចឹងកត្តាសំខាន់ព្រោះអតិជនឥឡូវគេចេះណាស់មុននឹងគេចំណាយលុយទិញផលិតផលគេមានការប្រៀបធៀបច្រើនណាស់ទាំងថ្លៃទាំងគុណភាពទាំងសេវាកម្មទាំងលក្ខនឹងលក្ខបាទនេះគឺជាបញ្ហាដែលយើងត្រូវគិតថាគុណភាពរបស់យើងកម្រិតបើប៉ុណ្ណឹងដូចគូប្រជែងតែថ្លៃរបស់យើងត្រូវទៀបជាចាចំពោះការកំណត់តម្លៃដូចជាលោកខាងបែងចែកទឹកអញ្ចឹងគឺគាត់អាចកំណត់តម្លៃបានដោយសារតែគាត់មានម្នាក់ឯងដោយសារមានតែការផ្គត់ផ្គង់ទឹកមានតែកន្លែងក្រុមហ៊ុនលោកមួយនៅតំបន់នោះចុះបើសិនជាមានក្រុមហ៊ុនផ្សេងផ្សេងទៀតដូចគឺត្រូវមានការប្រកួតប្រជែងគ្នាដូចតម្លៃយើងមិនមែនដាក់សច្ចៈចិត្តយើងទេគឺយើងត្រូវមានយុទ្ធសាស្ត្រមានយុទ្ធសាស្ត្រចាគឺយុទ្ធសាស្ត្រយ៉ាងម៉េចទៅលោកបាទយុទ្ធសាស្ត្រហ្នឹងខ្ញុំចង់និយាយថាកាលណាមានគូប្រជែងកើតឡើងហើយយុទ្ធសាស្ត្រវាត្រូវតែមានហើយមានពេលខ្លះយើងក៏គួរកំណត់ថ្លៃទៀបមានពេលខ្លះក៏គួរកំណត់ថ្លៃខ្ពស់ដែរប៉ុន្តែក៏មានសហគ្រិនមួយចំនួនក៏គេមិនអាចកំណត់ថ្លៃទៀបដែរវាយងទៅលើស្អីវាយងទៅលើថាគុណភាពរបស់គេគឺខ្ពស់អ្នកឯងមិនអាចតាមតាន់គេបានទេគេចង់បង្ហាញពីគុណភាពខ្ពស់សេវាកម្មរបស់គេដាច់គេឬមួយក៏យ៉ាងណាបែបណានោះដែលអ្នកឯងអត់មានបើធៀបនឹងគូប្រជែងម្ល៉េះថ្លៃរបស់គេអាចចុះទាបបានទេនេះជាយុទ្ធសាស្ត្រកំណត់ថ្លៃខ្ពស់ហើយយុទ្ធសាស្ត្រកំណត់ថ្លៃទាបមានន័យថាដូចខ្ញុំបានលើកម្បាញ់មិញអញ្ចឹងប៉ុន្តែក្នុងករណីទាបគឺសូមរក្សាគុណភាពឲ្យប្រហាក់ប្រហែលគូប្រជែងផងឬក៏ស្មើទៅនឹងគូប្រជែងព្រោះគោលដៅរបស់យើងចង់ទន្ទ្រានទីផ្សារចាំបាញ់មិញនេះលោកសាស្ត្រាចារ្យបានលើកឡើងនៅយុទ្ធសាស្ត្រ2ចុះក្រៅពីយុទ្ធសាស្ត្រ2នេះតើមានយុទ្ធសាស្ត្រអ្វីផ្សេងទៀតចាយុទ្ធសាស្ត្រទី3នោះវាមានករណីដូចជាបញ្ហាគេហៅថាកំណត់តម្លៃមួយយ៉ាងគឺមានន័យថាសុខចិត្តបើតំណែងវាមានច្រើនមុខឬក៏មាន2 3ម៉ាកអញ្ចឹងគឺយើងត្រូវបញ្ចុះអាណាមួយសិនទៅឲ្យវាឃើញថាគួរជាទីតាក់ទាញបាទថោកអញ្ចឹងទៅដើម្បីឲ្យអតិជនគេចូលហាងយើងកាន់តែច្រើនចូលកន្លែងរបស់យើងកាន់តែច្រើនមានអារម្មណ៍ថាគិតថាចូលមកច្រើនអានេះជាពិសេសគឺក្រុមហ៊ុននំតែម្ដងដើម្បីឲ្យគេចូលមកឃើញថានឹងថោកប៉ុន្តែធម្មតាទេការដាក់តាំងផលិតផលនៅពេលដែលខ្ញុំចូលទៅដល់ខ្ញុំមិនមែនមើលតែអាមុខគេចុះថ្លៃណាជួនកាលខ្ញុំអាចក្នុងនាមដូចអ្នកស្រីត្រូវការតេទៀងអតិជនឲ្យមើលអាផ្សេងទៀតទៅដើម្បីស្អីដើម្បីប្រយោជន៍ថាគេទិញអាថោកនេះវាគួបនឹងអាថ្លៃទិញអាលក់ថ្លៃធម្មតាដែលយើងអាចចំណេញបានតែលោកនឹងអ្នកស្រីយល់ឃើញយ៉ាងណាដែរចំពោះយោបល់របស់លោកសាស្ត្រាចារ្យយើង
គាត់មានយោបល់នេះគាត់ជាត្រឹមត្រូវបាទយោបល់របស់លោកសាស្ត្រាចារ្យនេះគឺមានអត្តន័យល្អណាស់មិនមែនសម្រាប់តែសហគ្រាសយើងខ្ញុំទេគឺសម្រាប់សហគ្រាសទូទៅដែលកំពុងតែអនុវត្តហើយចង់ដណ្ដើមបានការជោគជ័យនោះចា៎អញ្ចឹងនាងខ្ញុំសូមបញ្ចប់នៅកិច្ចពិភាក្សារបស់យើងតែត្រឹមនេះនាងខ្ញុំសូមថ្លែងអំណរគុណអស់លោកនិងអ្នកស្រីដែលបានចូលរួមសហការនៅក្នុងកម្មវិធីរបស់យើងខ្ញុំហើយសង្ឃឹមថាយើងនឹងជួបគ្នានៅកម្មវិធីលើកក្រោយទៀតចា៎ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងជួបជាមួយនឹងអ្នកស្រីបណ្ឌិតលីលីស៊ីសម្បត្តិដែលជាអ្នកជំនាញ MPDS របស់យើងអ្នកស្រីនឹងផ្ដល់ដំបូន្មានបន្ថែមទៀតចំពោះប្រធានបទរបស់យើងខាងលើ